ឥឡូវភ្នាល់គ្នាថាកូនរបស់យើងទាំងពីរមួយណាប្រឡងចប់បាក់ដុំណល់ឡាម៉េចបើសិនជាអាក្ដឿនវាប្រឡងចប់ហ่ะខ្ញុំឲ្យតែឯងជិះខ្ញុំពីបាត់ដំបងទៅដល់ប៉ោយប៉ែតខ្ញុំជួយបត់ជើងណល់ហើយមានក៏មិនតែចូលឲ្យកៅទេពូអត់ឲ្យខ្ញុំចូលខ្ញុំអឹសដាក់នឹងលើអេអូយខ្ញុំមិនដឹងអាឆ្កែណាតែម៉ែខ្ញុំពងតែប្រឡងប្រឡងទុកខ្ញុំបែកក្បាលអើគ្រប់អស់លីងមើលមើលមានខ្វះអីអត់កង្ហើក៏មានអាគ្រឿងហូបចុកប៊ីចេងក៏មានហួយខ្នើក៏មានកាតែលក៏មានតើប៉ណ្ណេះកូនអញប្រឡងបាត់ដល់2ថ្ងៃហ្នឹងវាមិនខ្វះរបស់ប្រើប្រាស់ទេហើយពេលដែលរបស់ប្រើប្រាស់គ្រប់នោះកូនអញនឹងប្រឡងជាប់ហើយពេលដែលវាប្រឡងជាប់វានឹងមានអនាគតហើយពេលដែលវាមានអនាគតវានឹងក្លាយទៅជាមនុស្សជោគជ័យហើយពេលដែលវាជោគជ័យអញនេះនឹងខ្លាចទៅជាម៉ែពុកអាចោកចៃហើយអញនឹងដាក់ឈ្មោះអញថាអាចោកចំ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 បូស្នាហើយទៅណាហ្នឹងណែមានឆ្នាំងមានកតែមានភួយមានខ្លាញ់មានចង្ហាទៀតរត់ចោលស្រុកមែនអេពួកកាច់ជិះរត់ចោលស្រុកឯងម៉ែអេពួករបស់កាច់រត់ចោលស្រុករបស់យកអីណែអញត្រៀមសម្ភារៈទាំងអស់នេះដើម្បីយកឲ្យកូនអញទៅប្រឡងមកដប់រយៈពេល2ថ្ងៃយល់ទេមកបែបពូហើយទៅប្រឡងបាត់ដុំសោះយកសត្វតែកតែខ្នើយងាប់ឲ្យមានកង្ហាមានឆ្នាំងមានអីទៀតនេះហើយប្រឡងបាត់ដុំនេះគេយកតែវិញ្ញាសានៅក្ដារប្រឡងទៅតើអីមកវានិយាយភ្លើពេលដល់ប្រឡងវាមិនងុយដេកឲ្យងុយដេកក្រាកតែលវឹបមកគ្រោះភួយវូដោតចាល់វិលមកវាឡើងទៅដេកជឹងវាអត់សរសេរវិញ្ញាសាយទេមកចុះងើបបាត់សរសេរតទៀតទៅឲ្យឆ្ងល់ដល់ហ្អីអើយហើយសរសេរតគេដែរបាទអញ្ចឹងហ៎អេកូនអញមានប្រកែដល់ប្រឡងជាប់ហើយអូយពូអាក្ដឿនមកមកហ្នឹងតូរៀនណារយតមិនដែរបាក់ទេហើយមេរៀនណាក៏វាមិនដែរគាត់ដែរហើយមិនកូនអញដឹងបើមិនអោយដឹងមិនម៉ែបើខ្ញុំមកកិច្ចជាមួយវាហ្នឹងទៅកែប្រគល់ជាមួយគ្នារហូតអញ្ចឹងវាដឹងតែធ្លាក់ហើយពូអើអាក្ដឿនហ្នឹងដឹងតែធ្លាក់ហើយគ្មានទៅខ្មេះស្អីទេអូមកក៏ភ្លៀងផាំងឥឡូវហ្នឹងហើយណែវើយនៅភូមិនេះវាយមនុស្សបងប្រមាណណាតាហើយតែឯងចង់វាយពីណាគេវាយអាណាមើងងាយកូនអញហ្នឹងហើយអីណែខ្ញុំគ្មានបានមើងងាយស្អីទេខ្ញុំនិយាយតែតាមត្រង់ថាអាក្ដឿនហ្នឹងវាគ្មានទៅប្រឡងជាប់ស្អីទេខ្ញុំនឹងវាមិនជាប់ទេអើពូមើងងាយខ្ញុំម្ល៉េះមកឥឡូវភ្នាល់គ្នាថាកូនរបស់យើងទាំងពីរមួយណាប្រឡងចប់បាក់ដុំណល់ឡាម៉េចបើសិនជាអាក្ដឿនវាប្រឡងចប់ហ่ะខ្ញុំឲ្យតែឯងជិះខ្ញុំពីបាត់ដំបងទៅដល់ប៉ោយប៉ែតអាហើយចុះមកខ្ញុំវាជាប់វិញខ្ញុំជិះតែឯងទៅដល់ប៉ោយប៉ែតវិញហ្នឹងហើយអាអូខេទៅតែបានអាណាធ្វើសាក់សៃយោខ្ញុំធ្វើសាក់សៃអាទៅស្នាអាចង់ឲ្យអាខ្នុកធ្វើសាក់សៃយោតែសាក់សៃនឹងត្រូវទៅនៅរស់ហ៎អីចឹងខ្ញុំមិនងាប់ទៅណាតាអាអញដឹងហើយក៏មិនតែក្មេងឯងនឹងវាក្លេចក្លោចអាខ្នុកតែខ្ញុំចេះកុហកទេអាបើមិនចេះកុហកចឹងល្អហើយអូខេអូខេឥឡូវសម្រេចខាងចឹងចុះតែប៉ុននេះដឹងតាបានជីកតាស្នាពីបាត់ដំបងទៅដល់ប៉ោយប៉ែតមិនបាច់ចាំអស់លុយជីរត់ភ្លើងទេបងនឹងអាណាជាអាណាទេអាចាំទៅមើលទៅតាអេហើយស្អីគេនេះអាខ្នុកអាណាទី2ឯងចេះអានអសតេអញចេះអានតាខ្នុកមិនចេះអានណាទៅពតផ្ទុព្រិនរសជាតិគ្រឿងសមុទ្រឆ្ងាញ់អាខ្នុកអាឆ្ងាញ់បើឆ្ងាញ់ចឹងសុំមកកញ្ចប់មើលអត់ចង់ទៅទិញខ្លួនឯងអូយហោះតោះម៉ែមកមើងងីកូនអញតែប៉ណ្ណេះបានជីកភេមកវើយប៉ោយប៉ែតឆ្ងាយដល់ហ่ะនិយាយជាមួយអ្នកណាគេពុកមិញនិយាយជាមួយភេមកកូនវាខ្ជិលហ្នឹងនិយាយរឿងអីពុកនិយាយថាវាមកមើងងីឯងថាឯងប្រឡងមកដុំនេះដល់ធ្លាក់ហើយមិនមកគាត់មកមើងងីខ្ញុំហ៎អញមិនដឹងណែចង់ឲ្យអញភ្នាល់ជាមួយវាហ៎ភ្នាល់រឿងអីពុកភ្នាល់ថាបើឯងប្រឡងធ្លាក់ហ្នឹងអញឲ្យវាជិះដល់ប៉ោយប៉ែតតែបើឯងប្រឡងជាប់អញជិះវាដល់ប៉ោយប៉ែតវិញណាពុកឯងដឹងបានជិះហី
ហើយរៀបកតេមងភួយខ្នើទៅណាពុករៀបដើម្បីត្រៀមឲ្យកូនឯងនឹងទៅប្រឡងកុំឲ្យខ្វះខាតណាអូលើលោកនេះមានតពុកនេះដែលយកចិត្តកូនជាងគេដែលដឹងថាកូនចូលចិត្តដេកដាក់ចង្ហាដាក់ខ្នើយដាក់មងភួយឲ្យកូនទាំងអស់មែនហើយកូនប្រុសកូនឯងត្រូវតែតស៊ូដើម្បីវងតកូលយើងបាទពុកតែខ្ញុំខ្លាចប្រឡងធ្លាក់ពុកខ្ញុំមិនសូវចេះផងកុំភ័យអាកូនប្រុសចាំពុកជួយគប់ប្រយ៉ងឲ្យដៃពុកច្បាស់ណាក្បាលមុនក្បាលមុនក្បាលទេក្បាលទេចុះចង់គប់ក្បាលខ្ញុំក្បាលឡៃភូហ្នឹងហើយច្បាស់ណាពុកដឹងតែជាប់អញ្ចឹងបានពុកបោះប្រយ៉ងឲ្យហ្នឹងអើយអូយម៉ែទៅផ្នែកជាមួយពូស្នាថាអីទេខ្ញុំខាត់តែប្រឡងធ្លាក់នេះអូយហេតុកូនឯងនឹងក៏ប្រឡងមោស្បាមលេះណែដាក់ប្រយ៉ងយកទុកមើលទៅណាអូយហើយមើលកើតដែរម៉ែបើអនុរិទ្ធឡើងពេញបន្ទប់នោះអូយណែម៉ែប្រាប់ទៅម៉ែអាខាងបើកអត់បើកចាក់នឹងជំនាញម៉ែណាម៉ែប្រាប់ទៅអង្ការម៉ែនៅរៀនណែបើចង់ណាម៉ាត់តែសេតាមដៃតាមជើងពេញខ្លួនគ្រប់កលុកកលាកន្លែងណាក៏ម៉ែដាក់គ្មានសល់ដែរម៉ែណែម៉ែអើហើយបើចង់នឹងត្រូវអត់អត់តែកូនអើយខុសទាំងអស់អូម៉ែឲ្យលើចាប់ផ្ដើមទៅសេវិញ្ញាសាមកម៉ែជួយទៅសេមកលឿនអញ្ចឹងហើយចាំខ្ញុំឲ្យមើលភ័ក្រខ្ញុំមកជួយទៅសេដែរអើហៅមកអូយ៉ាស្រាសិនទៅយើងចុចដៃដល់ហើយនេះមែនហ្នឹងអើសម្រាសិនក៏សម្រាទៅណែគេហៅគួយយំជួយតសេហ្នឹងមែនអេញ៉ាំអាហ្នឹងតានតានតាននេះណែស្អីគេហ្នឹងនេះហាគឺជាពតផ្ទុះព្រីនពតផ្ទុះព្រីនឆ្ងាញ់ណាពតផ្ទុះព្រីនណារសជាតិថ្មីប្លែកស្រួយឆ្ងាញ់ញ៉ាំជក់មាត់អ្វីដែលពិសេសទៀតនោះគឺពតផ្ទុះព្រីនមានទាំងក្រពតផ្ទុះនិងក្រពតមិនតំផ្ទុះលាយគ្នាធ្វើឲ្យយើងបានទទួលរសជាតិពីរក្នុងពេលតែមួយញ៉ាំមិនចេះចិនណាយញ៉ាំហើយចង់ញ៉ាំទៀតតែម្ដងណាចង់ញ៉ាំពតផ្ទុះរសជាតិគ្រឿងសមុទ្រកុំភ្លេចពតផ្ទុះព្រីនតោះអាកូនទៅយកនេះតែអេដើម្បីលើកមុខមាត់គ្រួសារតឹងឈប់សិនពុកពុកឯងជួយខ្ញុំទៅប្រឡងសោះតែងខ្លួនសង្ហាជាងបេក្ខជនទៀតយេមានអន់ណាណែការពុកនៅពីក្មេងណាកំថាឡាយលីលិនជាកំកំមកចង់គុកចង់កាំងណាចាញ់ពុកអាទាំងអស់ហ្នឹងអារួចនៅរួចឯងពុករួចឯងតោះអាតោះតាណឹងគ្រូស្លាអញជូនកូនអញទៅប្រឡងអត់ម៉េចមកចេះខ្មាស់គេតែមកតលឹងកាចាស់អេអេមកវិញໃຫຍ່ជូនពលប្រឡងធ្លាក់អេអញក៏ស្អីវត្តអាហ្នឹងមកដាក់ធានាកូនអញចឹងវៃរឿងនឹងវិជ្ជាការប៉ិនអេផ្ទះណែបលើទៅតោះអេអានេះនៅក្មេងទៅចេះចាក់ផាយណាតើពុកកុំខ្វល់ចឹងណាពុកតិចអឺពុកតែអូតែបងអែចាយោបានតែកូនដូចចុកໃສយោបានតែបានតោនេះហើយយេបានប្រឡងហើយតែតែអែឆាឆាពុកឈប់ឈប់ហ្នឹងឯងពុកអាម៉េចហើយពុកជិះចូលទៅអីខ្ញុំជូនកូនខ្ញុំមកប្រឡងបាក់ដុបអូបើពុកជូនកូនមកប្រឡងពុកឈប់មកនេះឯងពុកហើយអត់ឲ្យកូនពូជាអ្នកចូលពីព្រោះថាក្រៅពីបេក្ខជនប្រឡងគេឲ្យចូលមណ្ឌលនេះពូហាអត់ឲ្យចូលទេចឹងហាត់អត់ឲ្យចូលទេពូចាំនៅនេះប៉ុន្តែខ្ញុំឲ្យវាអូបានអត់បានទេពូឲ្យបកកើតទៅឲ្យបកកើតក៏ដោយឲ្យធោកក៏ដោយឲ្យចុងក៏ដោយចូលបានទេពូចាំនៅមុខនេះហើយអូចូលអាកាសទេចឹងចូលអាកាសទេពូអាចោះកូនចោះចឹងបាទបាទពូចោះឥឡូវកូនឯងរៀបចំខ្លួនឯងណាតែលមុងភួយខ្នើយចាស់លេនឹងរៀបចូលទៅដាក់មណ្ឌលប្រឡងខ្លួនឯងដាក់ក្នុងបន្ទប់ហ្នឹងណាបាទបាទចាំខ្នៅរៀបចំចាស់ហើយយកចូលទៅអីពូយកចូលទៅដាក់នៅក្នុងបន្ទប់ប្រឡងកូនខ្ញុំវាអាសាងុយដេកឲ្យរៀបទៅមួយដេកប្រោយអេពូអាណាគេដេកម៉ោងប្រឡងមិនទេអត់ចាទេពូអត់ចាទេចឹងអូអត់ចាទេពូពូចាំនៅនេះហើយកូនពូជាអ្នកចូលទៅបាទដល់ម៉ោងហើយពូអូអាកូននោះចូលបានតែខ្លួនទេគេឲ្យយកអីផ្សេងចូលទេអាចឹងចូលទេចឹងបាទបាទទៅពូជួយមិនបានទេអើយកុំប្រយ៉ងកុំអីកុំកើតទេអូអត់មានអីទេ
ោយោចូលណែដល់អាធ្លាក់ក្ដឿនអើយខ្ញែនឹងក៏មានធ្លាក់ដែរអូសំតើពោប្រយងខ្ញុំបាញ់ខ្លួនចូលចូលស្លាកចូលស្លាតតតតអត់មានតែអត់មានតែអត់មានតែអត់មានណាអូចាចាណាចាជិះសូលគ្រូលោកគ្រូស្ដាប់វិញនិយាយមិញហ្នឹងអូយនឹងធ្វើម៉េចគប់ប្រយងអាក្ដឿនកើតទេពូពូអញ្ជើញអាយគេណាពូតិចទៀតបេក្ខជនមកទៅផ្លូវកូនកូនទាំងអស់គ្នាធ្វើវិញ្ញាសាដោយសមត្ថភាពតខ្លួនណាអត់មានលួយលាក់ប្រយងទេណាតើអ្នកគ្រូចាប់បានគឺធ្លាក់ដោយស្វ័យប្រវត្តិទេណាចាអ្នកគ្រូហើយក៏អត់មានងាកក្រោយដែរណាទាំងអស់គ្នាចាអូយពូនឹងកាលណាមកនេះនឹងបានបុកប្រយងអត់ទេអត់ចេះផងអូយអ្នកគ្រូនៅតែគេនគេនឹងឯនេះព្រោះឯងមើលប្រយងតិចកុំបាននិយាយគេណាបងអូនអូយខ្ញុំតែងមេរៀនអ្នកគ្រូមិនតែងមេរៀនអីទៅពេលនេះឆាប់ទៅសេហ្នឹងឯងគេគោះជួងឥឡូវហីទៅសេទៅចាចាអ្នកគ្រូចាវ៉ាត្រូវម៉ាច់ហ៎អូមានណាអ្នកគ្រូនៅអត់ទៀតនេះច្បាស់កន្លែងនេះលោកចិញ្ចហាមកខាងទៀតណែទៅចាប់បានម្ដងទៀតធ្លាក់ស្វ័យប្រវត្តិឯណាចាទៅវិញបើកកង់តូចថ្ងៃហីស្អីគេក្បាញ់ក្បាំនៅលើដៃនោះបងអូនអខ្ញុំបើកតែយកខ្សែអើលោកចាញ់លោកចាញ់ហ៎មិនចឹងហ៎ទៅសេកែណាបងអូអត់មានអីទេអ្នកគ្រូអត់មានអីទេហើយមិនក៏មិនសេទៅអខ្ញុំទៅសេឡើយអ្នកគ្រូខ្ញុំប្រាប់នឹងមួយនោះអាមួយនោះលួចមើលប្រយងចាហើយចាំកណ្ដាលលួចមើលប្រយងអូយមានណាអ្នកគ្រូមានណាបានលួចមើលទេយេហើយវៃម្លេះកូនម៉ែខ្ញុំជួយទៅសេងัวបាយកូនអើយចង់100ម៉ែត្រមកដៃជីវិតភ័យហ៎ណែខ្លាខ្លួនប្រឡងធ្លាក់មែនអូយមិនបាច់ភ័យទេអាក្ដឿនអត់ដឹងតែប្រឡងធ្លាក់អើយអូយកូនអញทำไมเต้ทำไมเต้ไว้เฮ้ยทะเลาะหายผมชอบเต้รอหนึ่งทีมั้งเต้ลูกครัวยายท่าเนื้อขนมโดนมีประตูตึกเหรอผมชูบอดเจอหน่อยเลยมีนก็มันตายโจละกาที่ผู้เฮ้ยเอาชิมโจติ๊กตึ๊กเอาชิมโจខ្ញុំអឺដាក់នឹងលើអេពូអត់លឿនអត់អញ្ចឹងបើពូចូលហើយហាក់ចេញមកវិញអ្ហ៎ពូដងហើយដងហើយបាទបាទនៅខាងនោះពូតាស្នានេះប្រាប់ល្បិចអីទៅដឹងអូយនឹងធ្វើល្មិចយកវិញ្ញាសាមកក្ដឿនកើតទេនេះណូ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 ធ្វើម៉េចទៀតហ៎ដាក់ដុំថ្មទៅអឺតាប់ណាស់ដាក់ដល់ហើយអើយអឺមានសារណានេះចេញកុំដុំថ្មមិញអើយ
នៅកន្លោះតើអីបាទនៅកន្លោះអូយណែខ្ញុំចូលចិត្តប្រោះណារៀងស្អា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 ងដល់លោកគ្រូហ្នឹងឯងនិយាយថាវាចូលចិត្តហោះបាទមីងអីមីងស្អីហៅអូនអូនមកវាសំគ្នាជាងណែខ្ញុំម៉ាយម៉ាយហៅអីបើខ្ញុំក្មេងហើយមីងចាស់ជាងខ្ញុំអីអាយុគ្រាន់តែទួលរលែកតើតែខ្ញុំរវល់ហើយហើយល្មិចតានេះរត់មកញាក់ញ័រញាក់ញ័រណាមកជួយណាអត់មានអីហងអូយខ្ចីមិនមានគ្រូកាត់អីនឹងតូនគាត់កាត់អីគេខ្ញុំមិនដឹងអាឆ្កែណាតែម៉ែខ្ញុំពងតែប្លង់ប្លង់ទុកខ្ញុំបែកក្បាលហើយចុះអាឆ្កែណាទុកកូនខ្ញុំអូអូអូយកុំចៃអីជូនកាអ្នកកុំនឹងគេច្រឡំណាកុំកោបន្តែវាទៅត្រូវក្បៃណែតែឯងកុំចៃអូរើមួយក៏តឯងជាអ្នកកុំមានណាដឹងអីហងអូយហើយធ្វើម៉េចតែអ្នកគ្រូម៉ែខ្ញុំប្លង់កោតែមកទៅឲ្យឈឺក្បាលណាអើយនេះប្លង់អត់កោធ្លាក់ដល់ថ្ងៃម៉ែធ្លាក់នឹងឯងបានប្លង់ធ្លាក់អញដឹងបានជិះវាទៅប៉ោយប៉ែណាជិះស្អីអបតវៈហេតុនេះគេចាប់ទុកថាជាមោខេអីកុំសខំមកជិះខ្ញុំតែយ៉ាងណាអញបានគូក្បាលកូនថ្ងៃបែកនេះហ៎